ពេលខ្លះម្ដាយមានមួយកូនមាន3 4នាក់តែថងតែម្ដាយឈឺម្នាក់អត់មានទេមកយកម៉ែទៅមើលទៅប៉ែតអត់មានពេលវេលាគ្រប់គ្រាន់សម្រាប់មើលថែគាត់ចឹងតែនេះគាត់នាំយើងទៅញ៉ាំអីនាំយើងដើរលេងបញ្ចុកបាយយើងតែដល់ពេលយើងសុំធំទៅកូនឡើងច្រើនសម័យជូនគាត់ទៅវត្តជូនគាត់ទៅដើរលេងយើងមានពេលខ្លះម្ដាយមានមួយកូនមាន3 4នាក់តែថងតែម្ដាយឈឺម្នាក់អត់មានទេមកយកម៉ែទៅមើលទៅប៉ែតអត់មានពេលវេលាគ្រប់គ្រាន់សម្រាប់មើលថែគាត់ចឹងតែនេះគាត់នាំយើងទៅញ៉ាំអីនាំយើងដើរលេងបញ្ចុកបាយយើងតែដល់ពេលយើងសុំធំទៅកូនឡើងច្រើនសម័យជូនគាត់ទៅវត្តជូនគាត់ទៅដើរលេងយើងមានពេល